សេចក្តីជូនដំណឹងស្តីពីកិច្ចប្រជុំផ្សព្វផ្សាយសេចក្តីប្រកាសកំណត់តំបន់ធ្វើការវិនិច្ឆ័យសម្រាប់ការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធរដ្ឋបាលខេត្តប៉ៃលិនសូមជូនដំណឹងដល់សាធារណជនព្រមទាំងគ្រប់មន្ទីរអង្គភាពនិងស្ថាប័នពាក់ព័ន្ធឬភ្នាក់ងារហិរញ្ញវត្ថុដែលមានការពាក់ព័ន្ធនឹងក្បាលដីទាំងអស់ស្ថិតនៅភូមិលាក់ 7 នៅថ្ងៃអង្គារ11កើតខែអាសាឍឆ្នាំរោងឆសៈពុទ្ធសករាជ2508ត្រូវនឹងថ្ងៃទី16ខែកក្កដាឆ្នាំ2026វេលាម៉ោង8:00នាទីព្រឹកនៅទីតាំងផ្ទះលោកភុកបុតស្ថិតនៅភូមិលាក់ 7ឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តប៉ៃលិនសេចក្តីដូចបានជម្រាបជូនខាងលើសូមសាធារណជនអង្គភាពនិងស្ថាប័នពាក់ព័ន្ធឬភ្នាក់ងារហិរញ្ញវត្ថុដែលមានការពាក់ព័ន្ធនឹងក្បាលដីក្នុងតំបន់វិនិច្ឆ័យខាងលើមេត្តាចូលរួមស្ដាប់ការផ្សព្វ
និងទីកន្លែងដូចបានជម្រាបជូនខាងលើឲ្យបានគ្រប់គ្រប់គ្នាកុំបីអខានឡើយទទួលបានសេចក្តីជូនដំណឹងនេះរដ្ឋាភិបាលខេត្តប៉ៃលិនសង្ឃឹមយ៉ាងមុតមាំថាសាធារណជនអង្គភាពនិងស្ថាប័នពាក់ព័ន្ធឬភ្នាក់ងារហិរញ្ញវត្ថុដែលមានការពាក់ព័ន្ធនឹងក្បាលដីក្នុងតំបន់វិនិច្ឆ័យខាងលើនឹងឆ្លៀតឱកាសដើម្បីចូលរួមបំពេញកាតព្វកិច្ចរបស់ខ្លួនពាក់ព័ន្ធនឹងការចុះបញ្ជីដីធ្លីមានលក្ខណៈជាប្រព័ន្ធនេះយ៉ាងផលផុសជាមិនខានថ្ងៃពុធ5កើតខែអាសាឍឆ្នាំរោងឆស័កពុទ្ធសករាជ2568ប៉ៃលិនថ្ងៃទី10ខែកក្កដាឆ្នាំ2024អភិបាលខេត្តហាត់លេខានឹងត្រាបានស្រីមុំ